គឺនាយករដ្ឋមន្ត្រីនៃប្រទេសអ៊ីស្រាអែលនៅវិញគឺបាននិយាយថានារណាមកបង្ករឿងលើរដ្ឋជីវីសអ្នកនោះនឹងទទួលបាននៅមេរៀនជួចជាត់ជាមិនខាននាយករដ្ឋមន្ត្រីនៃប្រទេសអ៊ីស្រាអែលលោកបេនជាមិននេតានយូហូកាលពីថ្ងៃព្រហស្បតិ៍បាននិយាយថានៅក្នុងគណៈដែលការពាក់ព័ន្ធទៅនឹងការធ្វើអន្តរាគមន៍យោធានាមួយនៅក្នុងប្រទេសស៊ីរីនោះ វិមន្តដំណងជាមានការប៉ុនប៉ងណាមួយនៅការបង្កអនុគ្រោះដល់ពលរដ្ឋអ៊ីស្រាអែលឡើយមានន័យថាប្រទេសអ៊ីស្រាអែលដែលមានកម្លាំងទ័ពនិងអាវុធគ្រប់គ្រាន់នឹងធ្វើការឆ្លើយតបវិញយ៉ាងពេញទំហឹងតែម្ដងដោយឡែកមានមនុស្សរាប់រយនាក់នៅក្នុងប្រទេសអ៊ីស្រាអែលកាលពីថ្ងៃព្រហស្បតិ៍បានដំណងជួគ្នាទិញម៉ាស់ដើម្បីពាក់ការពារ អាចនឹងមានការវិប្រហារដោយអូស្មាន់ពុលណាមួយចេញពីប្រទេសសេរីនៅក្នុងគណៈដែលមហាអំណាចប្រចាំប្រទេសកំពុងគម្រាមប្រើកម្លាំងយោធាវិប្រហារទៅលើក្រុមដាម៉ាស់នោះថ្លែងនៅចំពោះមុខម៉ាស៊ីនថតនៅក្នុងការិយាល័យកាសែតរដ្ឋាភិបាលលោកនេតានយ៉ាហូបញ្ជាក់ថាជនជាតិអ៊ីស្រាអែលក៏រំពឹងដែរថាការធ្វើអន្តរាគមន៍យោធាប្រចាំប្រទេសអាចនឹងកើតឡើងនៅពេលណាមួយនៅក្នុងប្រទេសសេរី លោកនេតានយ៉ាហូបញ្ជាក់ទៀតថាទោះបីជាគេប៉ាន់ប្រមាណថាប្រទេសអ៊ីស្រាអែលអាចមិនចូលពាក់ព័ន្ធទៅក្នុងអន្តរាគមន៍យោធានៅក្នុងប្រទេសសេរីក៏ដោយក៏អ៊ីស្រាអែលនៅតែសម្រេចដាក់ពង្រីកកម្មជួយប្រឆាំងកម្មជួយនៅតាមព្រំដែនដើម្បីស្ទាក់បាញ់ស្កាត់ទៅលើកម្មជួយណាដែលហោះចេញពីប្រទេសសេរីនោះ